សួស្តីបងប្អូនទាំងអស់គ្នាជាទីរាប់អាននៅក្នុងវីដេអូនេះខ្ញុំនឹងនាំបងប្អូនមកទស្សនាក្រុងបាសេឡូណាខ្ញុំមិនបាននាំបងប្អូនទស្សនាក្រុងបាសេឡូណាទាំងស្រុងនោះទេប៉ុន្តែខ្ញុំនឹងនាំបងប្អូនទស្សនានៅកន្លែងខ្លះនៃក្រុងបាសេឡូណាពួកយើងនឹងស្នាក់នៅក្នុងប្រទេសអេស្ប៉ាញតែ2យប់តែប៉ុណ្ណោះយប់ទី1គឺស្នាក់នៅទីក្រុងបាសេឡូណាទស្សនាអគារខ្លះៗនៅទីនោះហើយយប់ទី2យើងក៏បានជួលរថយន្តមួយបើកទៅកាន់ក្រុងគីរ៉ូណាបន្ទាប់មកយើងក៏បានបើករថយន្តទស្សនាកម្សាន្តតាមដងវិថីនានានៃប្រទេសអេស្ប៉ាញទស្សនាសំណង់ប្លែកៗសំណង់អគារអាផាតមិនទំនើបនៅក្នុងប្រទេសអេស្ប៉ាញសំណង់អគារដែលមានលក្ខណៈទំនើបនៅក្នុងប្រទេសអេស្ប៉ាញក៏វាមិនសូវជាខុសប្លែកពីសំណង់អគារទំនើបនៅក្នុងប្រទេសយើងប៉ុន្មាននោះដែរសូមបញ្ជាក់ថាប្រទេសអេស្ប៉ាញពុំមែនជាប្រទេសមួយដែលមានលក្ខណៈទំនើបដូចប្រទេសស៊ុយអែតឬក៏ប្រទេសប៉ូឡូញនោះទេតែទោះជាយ៉ាងណាក៏ដោយគេក៏ជាប្រទេសមួយដែលមានលក្ខណៈទំនើបជាងផ្ទះលេខ2ដែរមូលហេតុដែលខ្ញុំនិយាយថាវាមិនសូវទំនើបនោះគឺដោយសារមានប្រជាជនអេស្ប៉ាញមួយចំនួនដែលកំពុងរស់នៅលើបរិយាឬក៏អគារ apartment ពពោះទំនើបហ្នឹងបានហាលខោនៅលើមាត់អួចហើបអាវនៅលើបកាំដៃទ្វារមើលទៅរញ៉េរញ៉ៃឥតសណ្ដាប់ធ្នាប់ដែលធ្វើឲ្យបាត់បង់នៅសោភ័ណភាពនៃទីក្រុងទាំងមូលដែលធ្វើឲ្យទេសចរឈរសម្លឹងមើលទៅវាអស់សំណើចអញ្ចឹងដែរបន្ទាប់ពីបានធ្វើដំណើរទស្សនាកម្សាន្តក្រុងបាសេឡូណាក្រុងគីរ៉ូណាខ្លះៗនៃប្រទេសអេស្ប៉ាញរួចមកយើងក៏បានធ្វើដំណើរដោយរថយន្តទៅកាន់ប្រទេសបារាំងក្នុងគោលបំណងទស្សនាច្រកព្រំដែនសន្តិភាពដែលប្រទេសទាំងពីរចេញចូលដោយសេរី